អបអរសាទរ BYD Seagull បាទអឺសូមជម្រាបសួរអ្នកទាំងអស់គ្នាអឺនេះគឺជាវីដេអូទី2របស់ខ្ញុំតាក់ទងទៅនឹងរថយន្ត BYD Seagull បាទអឺមានដំណឹងមួយដែលទើបតែចេញផ្សាយដោយ page ផ្លូវការក៏ដូចជាព័ត៌មានផ្លូវការពី BYD Global មកគឺគិតត្រឹមថ្ងៃនេះគឺមានចំនួន27ខែហើយ ដែលរថយន្ត BYD Seagull ដែលគេនៅតំបន់ផ្សេងគេហៅថា Dolphin Surf ឬ Dolphin Mini ហើយនៅអាស៊ីយើងគេហៅ BYD Seagull គឺលក់បាន1លានគ្រឿងទូទាំងពិភពលោកបាទអញ្ចឹងគឺជាភាពជោគជ័យមួយសម្រាប់ក្រុមហ៊ុន BYD ក៏ដូចជាការគ្រប់គ្រងរបស់អតិថិជន BYD Seagull ទូទាំងពិភពលោក ហើយខ្ញុំក៏ជាអតិថិជនមួយរូបដែរដូច្នេះខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តនៅពេលដែលរថយន្តមួយនេះត្រូវបានគេប្រើប្រាស់និងពេញនិយមប្រើប្រាស់ត្រឹមរយៈពេលតែជាង2ឆ្នាំតែប៉ុណ្ណោះរថយន្ត BYD Seagull លក់បាន1លានគ្រឿងបាទអបអរសាទរបាទសូមអរគុណជួបគ្នានៅវីដេអូក្រោយ។